តើតាសម្រួលយកចាំប៉ាយ៉ាប៉ាយ៉ាបងប្អូនបងប្អូនចូលចិត្តបងប្អូនអត់គួយទៅឈរទៅដល់បញ្ចឹងចាញ់ចាមកចេះដឹងអត់ទេដល់បញ្ចឹងចាញ់1 2 3ពាក់បន្តមួយចាំងណែតោះចាំងមែនចាំងចាំងចាំងចាំដើរមកមកអត់អីទេដល់ខំនិយាយខុសពីអស់មួយម៉ោងអីគេខុសពីអីខ្ញុំមិនដឹងថាយ៉ាងយូរមក9មកដល់អញ្ចឹងទៅហើយចាំចាំមើលតាខំតេមកអត់លើកតេមកអញ្ចឹងតែអត់ឃើញអីណាគេតេមកផងខ្ញុំកណាខលតាម Telegram លោកតា Telegram តែកណាខលលេខ15មិញ015កូនអ្នកលើអីអញ្ចឹងហ៎បើអត់ស្គាល់ទៅកណាមកហើយចាញ់ពេលនេះភាសាបាយណាទៅថ្ងៃត្រង់បាយឥឡូវហ្នឹងអូចាំភាសានៅនេះទៅខ្ញុំដាក់ក្នុងកណាទុកគាត់តាមដៃគាត់លេងគាត់បិចឲ្យអញ្ចឹងនេះលើកញ្ចក់លើអីទៅកណាទៀតហ្នឹងមក11បានក្នុងកណាមានប្អូនភេទព្រៃអីយោណាតែកាលមុនដល់ញោមយោមទូដើមជ័យយោមទូដើមជ័យគេលោកទូដើមជ័យមកធ្វើអាខ្ញុំនេះលោនៅស្រះកណាចាស់កូនអ្នកលោទេមុនមកបើអត់ទេឯកេរយានបាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមាសព្រះដ៏មានព្រះភារអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងណាស់យថាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាទៅព្រះអង្គឡើយបែរទៅនោះនេះលឹកដើមចេកជូរយ៉ាងទៅទៅដើមចេកចាប់ទៅបាទដល់យកបាទឡំមកជួយដើមចេកខ្ញុំកណាមានប្អូនថេប្រែហ្នឹងខ្ញុំដាក់ចាប់ពីកឡោអត់អីទេទាំងអត់ទេចាប់ឆាន់បានអត់អីបើដូចជាអត់ខ្លាចគេលោថានេះអត់គ្រាន់អត់បានចាប់ដល់ខ្លួនស្អែកអឺអូថ្ងៃ2021ខ្ញុំទៅនេះតែ21ទៅហ្នឹងហ៎2021នៅវត្តបតុមធ្វើបន់ចម្រើនបច្ចុប្បន្នដាច់អឺហើយមេទៅប្តីហ៎ខ្ញុំចេញទៅផង21ចាំតាមទៅយករំត្រីហើយនឹងគាត់ចេញទៅដែរហាអើលោកអញ្ចឹងថ្ងៃ21ឃើញស្មានឡើងទៅយប់ហ្នឹងហើយថ្ងៃនេះថ្ងៃ18 18 19 20 19 19 20 20ចាប់ដើមនៅ20ដូចពេលរសៀលព្រោះហើយ21មកព្រឹកក៏បនចម្រើនបច្ចុប្បន្នមិនដាច់មហាសមេធិតបដីនន់ង៉ែតនឹងបានចូលរួមជាមួយលោកចាស់មុនសាយម្ដងហើយចូលទៅហានអូវេនលោកចាស់មុនសាយនោះទេអូទៅក៏ថ្ងៃនេះនឹងអត់បានទៅដូចគ្នាដំណើរទៅណាទៅអូទៅទៅគេទីសាលោកបាត់ខាងជើងទីសាលោកមិនណែញ៉ាំឆ្ងាយដែរចាំហ៎ទីសាលោកបាត់ដងទីសាអត់សូសូសិនណាគេលោកមានគេថាបងមានចឹងចាំចាក់ចោលអស់បាទស្មាយាយតាមត្រង់តាមត្រង់ភីសាអីគេហាំប៊ឺហ្គឺអីអត់ទេអត់កើតចាំឲ្យលោកអញ្ចឹងមុនសុកក្រៅរហូតហើយអត់ទេចាំយាយតែបាច់ឆាន់ឆាន់បានតិចតិចបើមកប្រទេសអីប៉ុណ្ណឹងអីខ្ញុំកណាវិញចឹងថ្ងៃមុនហូបអឺរ៉ុបចប់ហ្នឹងអាត្មាខ្ញុំកណាថ្ងៃមុនទៅវត្តខ្ញុំព្រះកលែងលោកចាស់មុនសាយតកសាំង
ាញ់ហូបស្មែយើងអីអីបើកេនមកញោមកេនមកលោកចាស់ក៏ហត់អីនេះដីលើនោះលោកចាស់ក៏ឆាន់ពីរស្លាយបីស្លាយទៅអាខ្នាតធំតិចតិចហ្នឹងតលន់តលន់ហ្នឹងស្មែក៏តែអស់ហាលោកមកឆាន់ដល់4ស្លាយណោះ4ស្លាយបានចំណាយទៀតទៅខ្ញុំមិនថាមិនឃើញណាអាយអាយយើងគោកានទៅខ្ញុំអោយខ្ញុំសិតការទៅខ្ញុំច្រឡំការមិនអាយយ៉ាងទៅអរគុណអីអភ័យខ្ញុំអោយអភ័យមកញ៉ាតែតិចតោះគ្នាមកយ៉ាបាត់តើចំណាមកកានណែទីទុំទីទុំទុំបលិចបាត់ហើយអូមានចំណងតែទីបាត់បងយ៉ាងតែតោកខ្ញុំថាបាត់តាចំណាក់ទៅខាទៅយ៉ាងបាត់តាចំណាក់ទៅយ៉ាងសោកតាចំណាក់ទៅសោកតាហោកទៅតាមពេលណោដល់កន្លែងទាំងទួងដែលបោហើយនៅដីຕົកសូមឲ្យជាសត្វបាត់ដីຕົកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅស្រីស្រោសូមឲ្យជាសត្វបាត់ស្រីស្រោប្រឡងអ្នកប្រសងថ្មហ្នឹងទៅទន្លោតចានអង្គដែរអញ្ចឹងលោកមន់ទៅសំឡូតតែអញ្ចឹងគណៈឃើញមកវគ្គហ្នឹងលោកអញ្ចឹងមុនតាអាមេរិកព្រឹងអង្គអូលោកទៅចានអង្គតែដោយសារមានកម្មវិធីបងសងបងអង្គបងអង្គអូនអីទៅហ្នឹងនេះទៅច្រើនដែរណាទៅនឹងហើយបងឃើញព្រះអង្គគុសភាបងគុងសវណ្ណហើយបងភ្នំដាព្រះអង្គចតការវត្តអឺទួលតឹងអីមន់ទៅគាត់តឹងខាងច្រើនអីព្រះអង្គភួងសវណ្ណហ្នឹងបងព្រះអង្គភួងសវណ្ណព្រះអង្គអឺអឺព្រះអង្គភួងសវណ្ណព្រះអង្គភួងសភាតែតែនៅព្រះអង្គភួងកាណាដាតែលោកទៅកាណាដាកាណាដាតែគាត់នៅអាមេរិកហ្នឹងទៅព្រះតាមអាមេរិកមួយហ្នឹងទៅដល់ញោមអូអឺចុះញោមទៅវិញទៅថ្ងៃណាណាខែ12អញ្ចឹងទៅទៅសាលាអូសាលីទៅអឺនៅទៅគូសញ្ញាបត្រចៅចៅចៃមកមកក្បួយឆ្វាន់ហ្នឹងចាអឺបានទេចៅចៅអូយឲ្យដូចមកក្បួយឆ្វាន់គាត់ចិត្តដែរណែបានដឹងចិត្តធម្មតាថាអ្នកគាត់ឆ្នាតិចហើយអត់មានអីឆ្នាតិចចិត្តខ្ញុំពាក់ចាចិត្តចិត្តអញ្ចឹងគាត់ក៏ចាំមើលចាំមើលខែយើងយើងប្រខិនណាទៀតបាទចូលគាត់បុកសមុទ្រយើងហោះមកខែ10ថ្ងៃ27 8ណាមកពីអាទិត្យក៏បានខ្ញុំឲ្យគាត់ខ្ញុំចាំបានដល់ហ្នឹងគាត់កូនឲ្យបាត់ទៅហើយជាងទូលចង់មកបាល់ឡើងមកទៅបាទសាអាចសានៅកញ្ចោះនៅក្បាន់ពួកគាត់បាញ់បោកខ្ញុំខ្ញុំកណាព្រមមិញបាយកណ្ដាំស៊ូស៊ូនៅភ្នំដាយទឹកស្អៀងចាលើខ្ញុំចេះខាងអត់ទៅចែកទៅដែរមិនចាខ្ញុំកណ្ដាំមានមិនចាំនេះចាំរៀបនោះក៏បានមក11បងគេរៀបនេះចាំបងតែខ្ញុំងក់អីយ៉ាងបាត់ទៅណាខ្ញុំអីអត់ទេផ្សេងនឹងគេជូនលុបទៅខ្លួនខ្ញុំកណ្ដាដែរខ្ញុំបាត់អត់ដូនជូនមកព្រួយខ្វះហ្នឹងរបស់ត្រីគេត្រីបដូរអំពៅល្អណាស់ទេណាតែឯងខ្ញុំរៀបតិចបាទអានេះសល់តែ2អង្គតែ2អង្គទេណា2អង្គតែខ្ញុំកណ្ដាប់មានបាយទៅតើបាយភ្នំដឹងមិនគាត់អឺធំអើយ